មាត្រា50ចំណុចដែលត្រូវចុះបញ្ជី1ដើម្បីចុះបញ្ជីនីតិបុគ្គលត្រូវចុះបញ្ជីនៅចំណុចនីមួយៗដោយបានកំណត់ខាងក្រោមនេះកគោលបំណងខនាមកគោទីស្នាក់ការកណ្ដាលឬទីស្នាក់ការសាខាខមូលហេតុនៃការរំលាយបើមានកំណត់មូលហេតុនោះនៅក្នុងលក្ខន្តិកៈងឈ្មោះឬនាមកនិងលំនៅឋានរបស់អភិបាលនិងអ្នកត្រួតពិនិត្យប៉ុន្តែចំពោះនីតិបុគ្គលសាជីវកម្មទទួលខុសត្រូវគ្មានកម្រិតត្រូវចុះឈ្មោះនិងលំនៅឋានរបស់សមាជិកចឈ្មោះរបស់អភិបាលដែលត្រូវធ្វើជាតំណាងនីតិបុគ្គលបើមានជនដែលជាអភិបាលតែមិនតំណាងឲ្យនីតិបុគ្គលនោះឆសេចក្តីកំណត់អំពីសហតំណាងដែលកំណត់ថាអភិបាលច្រើនអ្នកធ្វើតំណាងឲ្យនីតិបុគ្គលដោយរួមគ្នាប្រសិនបើមាន2បើមានបញ្ញត្តិផ្លាស់ប្ដូរចំណុចណាមួយក្នុងចំណោមចំណុចដែលបានកំណត់នៅក្នុងកថាខណ្ឌទី1ខាងលើនេះត្រូវចុះបញ្ជីនៅទីតាំងនៃទីស្នាក់ការកណ្ដាលអំឡុងពេល2សប្តាហ៍និងនៅទីតាំងនៃទីស្នាក់ការផ្សេងទៀតអំឡុងពេល3សប្តាហ៍នៅក្នុងអំឡុងពេលដែលមិនទាន់បានចុះបញ្ជីទេការផ្លាស់ប្ដូរពុំអាចតតាំងចំពោះតន្ត្រីជនបានឡើយ3ប្រសិនបើមានការចាត់ចែងជាបណ្ដោះអាសន្នដែលផ្អាកការអនុវត្តកិច្ចការរបស់អភិបាលឬដែលជ្រើសតាំងបុគ្គលជំនួសអភិបាលឬបើមានការផ្លាស់ប្ដូរឬលុបចោលនៅការចាត់ចែងជាបណ្ដោះអាសន្ននោះត្រូវចុះបញ្ជីនៅទីតាំងនៃទីស្នាក់ការកណ្ដាលនិងទីតាំងនៃទីស្នាក់ការផ្សេងទៀតនៅក្នុងករណីនេះវាយខណ្ឌទី2នៃកថាខណ្ឌទី2ខាងលើនេះត្រូវយកមកអនុវត្តដូចគ្នាផងដែរ